គូប្រយុទ្ធស្លាប់រស់ហើយអញគាត់ថាចង់ងាប់ចង់រស់តែឯងណាឈួតទេចង់ភ័យដែរត្រៀមមេននិងអាចារ្យត្រៀមហើយជាផុតទេហើយគឺអញមុនក្រោយទេ1 2 3បោក បាទហូមួយហើយហើយលោកប្រហោកំពុងតែគៀងឆ្វេងគៀងស្ដាំទៅលើបង្គោលខៀវរីឯលោកអញ្ញាកដាកំពុងតែគៀងដូចគ្នាអើទៅណាមកđây ដល់លោកអញ្ញាកដាពមៀនមួយបុកឬមិនបុក OK បុកអត់ OK បាទ OK បុកអូបង្គោលខៀវថាបុកបាទបាទ បុកបុកទេបុកអត់តិចចាំបុកនេះមិនអោយឲ្យតែបានឲ្យបុកទេណាយល់ទេយ៉ាក្បាលបុក បាទលើទស្សនាជាបន្តអាយបង្គោលខៀវវិញទៅលើស្វ័យស្ដាំបាទអាយ៉ាអាយ៉ាក្បាច់ក្បាច់ក្បាច់អីចេះបាទក្បាច់ចង្រិតក្រពុកស្រូវបាទគ្នាជាមួយទៅនឹងបាទអាយ៉ាចាប់ល្វែមួយបាទអាយអាយ៉ាចាក់វងវិញអាយនេះខាងដែរបង្គោលក្រហមលោកអញ្ញាកដាពមៀនទៀតណាអបន្តការប្រកួតជាបន្តនេះបាទអូយមួយដៃញ៉ាបារបបង្គោលក្រហមអាយ៉ាបើកសក់បច្រាស់មួយពីលោកអញ្ញាកដាទៅបង្គោលសបាទឥឡូវរាប់បង្គោលខៀវមួយសិនបាទមួយ ពីរតែតើ ហូមួយមកបង្គោលស 4 5 6 បាន5 6អូតែជាងអញណា7អូអត់សួរបាទបាទអរគុណច្រើនបានជួយមកមើលណាបាទ8បុកបានទេ ហ៎ បុកបាន បានបានទេមិញ 8ហើយ ទៀត 6ប្រកកាហ្វេមួយកែវសិនណាទៅប្រោមកាហ្វេមួយកែវសិនទៅបុកទេបាយបានណា អូហូជូនដល់បង្គោលខៀវមួយ មួយ បាទលើនេះបង្គោលទាំងពីរកំពុងតែចេញក្បាច់បាទមិនដឹងក្បាច់អីហើយលោកអញ្ញាកដាពមៀនទៀតហើយ បុកទេ បុកអេ អត់មានចាំនៅផ្ទះមិនបុកទេយ៉ាស់បាលបុកទេ អូ អើបុកបាយ អបន្តការប្រកួតជាបន្តទៀតអាមុនដៃមុនដៃគុំធៀបរបស់បង្គោលខៀវអូយ៉ាអាយ៉ាអត់ថែមទេអត់ថែមទេដួលហាងថែមអាយ៉ាអាយ៉ាអាយ៉ាមិនថែមទេអូយបង្គោលក្រហមបង្គោលស្អាង 1 2 3 4 5 1 5 3 4 10 អូយ អារាប់លឿន1 2 3 4 5 6 7 អូបុកទៀត អញទីជួយឲ្យខេនណា បន្តការប្រកួតជាបន្តទៀតមើលទៅកីឡាករទាំងពីរហាក់បីដូចជាបើកព្រេងមិនរួចទេបាទមិនដឹងអស់ប្រហែលលីត្រទេបាទអូអូអូបាទកីឡាករទាំងពីរអស់ស៊ូហើយអាយអូ ត្រៀមមានត្រៀម